អរុនសួស្តីលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលតែបើកស្នាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ ពិធីមន្តលេនឹងខ្លាយជាព្រឹត្តិការណ៍ទេសចរថ្មីមួយទៀតសម្រាប់កម្ពុជាអង្គការសមាជិកសភាអាស៊ានប្រួយបារម្ភពីការកើនឡើងនៃការវាយប្រហារលើអ្នកសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោកម៉ោនសារ៉ាត់បដិសេធព័ត៌មានថាលោកជាឪពុកបង្ការរបស់ម៉ាដុកកូនប្រុសចិញ្ចឹមរបស់ដារ៉ាអាន់ជូលីណាជូលីការបោះឆ្នោតប្រធានាធិបតីបារាំងមានការសួរដេញដោលរវាងបេក្ខជននិងការបែងចែកពេលវេលាឲ្យស្មើគ្នាលើបណ្ដាញព័ត៌មាន
ដោយឡែកអង្គការសមាជិកសភាអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យនៅអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យនៅអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យនៅអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យនៅអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យនៅអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យនៅអាស៊ានដែលជាអង្គការនីតិបញ្ញត្តិមួយប្រជាធិបតេយ្យន
ជាតិបានចាំលើតំបន់អាស៊ាននៅថ្ងៃទី21មីនាម្សិលមិញបានចេញផ្សាយរបាយការណ៍មួយស្ដីពីការស្លាប់នៃប្រជាធិបតេយ្យការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រនិងការគំរាមកំហែងដល់ស្ថាប័នកម្ពុជាជារបាយការណ៍ចុងក្រោយដែលមានកម្រាស់ជាង50ទំព័រត្រូវបានដាក់បង្ហាញនៅទីក្រុងបាងកកប្រទេសថៃដែលបានព្រមមានថាការវាយប្រហារទៅលើអ្នកតំណាងរាស្ត្រកម្ពុជាក្នុងពេលបច្ចុប្បន្នកំពុងតែគំរាមកំហែងដល់ភាពស្របច្បាប់នៃប្រព័ន្ធនយោបាយន
ក្នុងមានការវិប្រហាទៅលើអ្នកតំណាងរាជគណៈបកប្រឆាំងចាប់តាំងពីពាក់កណ្ដាលឆ្នាំ2015មកនៅខែតុលាឆ្នាំ2015មានការវាយដំទៅលើអ្នកតំណាងរាជគណៈបកប្រឆាំងលោកគង់សភានិងលោកញយចម្រើនរួមទាំងការធ្វើទុកបុកម្នេញទៅលើសមាជិករដ្ឋសភាប្រសិទ្ធិរបស់គណៈបកប្រឆាំងការចាប់ខ្លួននិងការកាត់ទោសទៅលើអ្នកការពារសិទ្ធិមនុស្សផងដែរលោកបានលើកឡើងថាប្រសិនបើគណៈបកប្រឆាំងឆ្នះការបោះឆ្នោតឃុំសង្កាត់នៅក្នុងខែមិថុនាខាងមុខន
ប្រជាធិបតេយ្យការវិប្រហារលើអ្នកតំណាងរាស្ត្រនិងការគម្រាមកំហែងដល់ស្ថាប័នរបស់កម្ពុជានេះក៏បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាធានានូវការប្រកួតប្រជែងជាមួយគណៈបកប្រឆាំងដោយស្មារតីភាពគ្នាតាមរយៈសេចក្តីថ្លែងការណ៍នេះសមាជិកសភាអាស៊ាននៅក្នុងប្រទេសមួយចំនួនក៏បានព្រមមានដែរថាការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងកាន់តែកើនឡើងប្រសិនបើសហគមន៍នៅក្នុងតំបន់និងអន្តរជាតិ
ដែលត្រូវបានបង្កើតឡើងកាលពីខែមិថុនាឆ្នាំ2018ដោយក្រុមសមាជិកសភាមកពីប្រទេសផ្សេងៗគ្នានៅក្នុងតំបន់អាស៊ានបេសកកម្មនេះស្ថាប័នដែលមានមូលដ្ឋាននៅប្រទេសឥណ្ឌូនេស៊ីមួយនេះគឺដើម្បីលើកកម្ពស់បញ្ហាសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ហើយការចេញសារបាយការណ៍ស្ដីពីកម្ពុជានៅថ្ងៃនេះគឺបានធ្វើឡើងបន្ទាប់ពីដំណាងបេសកកម្មនៃសមាជិកសភាអាស៊ានព
ដែលបានជួបប្រជុំពិភាក្សាគ្នាដើម្បីកំណត់ថ្ងៃបើកប្រជុំពេញអង្គរដ្ឋសភានៅដើមខែមេសាដើម្បីពិភាក្សាអំពីវិសោធនកម្មនៃលក្ខន្តិកៈមន្ត្រីនីតិបញ្ញត្តិបើតាមអ្នកនាំពាក្យរដ្ឋសភាមន្ត្រីប្រតិភិនិងមន្ត្រីក្រមប្រឹក្សាធំលុញផងដែរដោយឡែកអនុប្រធានបក្សសង្គ្រោះជាតិលោកអេឆៃអៀនបានប្រាប់អ្នកសារព័ត៌មានក្នុងស្រុកថាមន្ត្រីបក្សសង្គ្រោះជាតិនឹងចូលរួមនៅក្នុងកិច្ចប្រជុំថ្ងៃនេះដោយឡែកន
ដល់សម្រាប់មនុស្សម្នាក់ពី300ដុល្លារនៅទស្សវត្សឆ្នាំ90រហូតក្លាយជាប្រទេសដែលមានចំណូលដល់ប្រចាំឆ្នាំចំនួន1700ដុល្លារនៅឆ្នាំ2015និងកំណើនសេដ្ឋកិច្ចគិតជាមធ្យមក្នុងរង្វង់7កន្លះសញ្ញា7%ចន្លោះពីឆ្នាំ1900ដល់ឆ្នាំ2014បន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មានមោទនភាពពីកំណើនទេសចររហូតដល់ទៅ5លាននាក់ការកាត់បន្ថយភាពក្រីក្រការបង្កើតសហគមន៍សេដ្ឋកិច្ចអាស៊ាននិងការលុបចោលនយោបាយអន្ត
ដែលមានការយុបយល់ដល់ប្រទេសដែលមានការអភិវឌ្ឍតិចតួចឲ្យខ្លាយជាសមាជិកWTO ផងសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលរៀបចំជួបដល់ញឹមសុផល10ឆ្នាំក្រោយបន្ទាប់ពីការជួបយើងខ្ញុំត្រូវពិនិត្យនៅវឌ្ឍនភាពទាំងឡាយតើយើងខ្ញុំដើរទៅមុខឬដើរតយក្រោយព្រោះបើមិនដូច្នោះយើងគ្រាន់តែចូលអង្គការពាណិជ្ជកម្មរួចហើយ คือเวจิการูดได้มาดยานโดยชอบติดเจ้าไตรตบตัวหอยบานชราบบพอดปีพอลประโยชน์ในการโจลองค์การเป็นเดจิกรรมผิวพุ่งลุกในที่นี้ย่อมขอสมอภิเวรเรียกเจ้าพวกโลกอาแกนอายุเราในองค์การเป็นเดจิกรรมผิวพุ่งลุกนั่งบรรดาประเทศได้เชื่อสมาชิกจากในองค์การเป็นเดจิกรรมผิวพุ่งลุกก็ไปเมียนการยกยุลเรื่องอาเทียใส่จอมพวกประเทศเชื่อสมาชิก ได้ปฏิอภิวัตน์ตั้งตัวได้กับพวกส้มโจลองค์การเป็นเจ้ากรรมผู้ลุกกัมพูชีเมียนบอดิซาร์รู้สึกถึงเฮยการปิเปมุนเมียนปฏิบูรณ์จำนวนมันตอนชื่อเชื่อเรื่องสมรรถภาพปฏิบัติการประเทศตอนใต้บรรทัดปิดกัมพูชีบานโจลเชื่อสมาชิกองค์การเป็นเจ้ากรรมผู้ลุกกัมพูชีบานบางข้างตัวหนึ่งที่เฮยการริจมรันในขนมปฏิทราบชอบล้วนเฉลยหนึ่งสมารณกรรมขาดกลาง แฮดัมฮานุกรอนเตยประสูงปฏิจจกรรมในซาตินารัฐประจำนัดจันบานเลือกล่างอเมริกาตมหุ่มปฏิจจกรรมได้ยึดช่อมน้อมเช่นปัจจุบันนี้คือเมียนตมหุ่มทงบ่าวเปรียบเทียบเตือนนั่งระยะเปิดได้เหมือนตามจูไอ้เลยเตือนนี่ยึดช่อมขบุ้งอนุวัตในนโยบายใบมกตั้งแต่ไกลและซาติซาจะนั่งสวยรกตีซาทไม่บรรเทาเลยดูกัมพูชีตัวบ้านในเกติยุ ធ្វើជាអ្នកសម្របសម្រួលនៃបណ្ដាប្រទេសដែលមានការអភិវឌ្ឍតិចតួចកម្ពុជានឹងអាចនាំចេញផ្លែស្វាយការរមៀតពីខេត្តកំពង់ស្ពឺឲ្យបានមួយម៉ឺនតោនទៅកាន់ទីផ្សារអន្តរជាតិនៅចុងឆ្នាំ2017នេះបើតាមប្រធានសមាគមផ្លែស្វាយខេត្តកំពង់ស្ពឺនិងនាយកប្រតិបត្តិក្រុមហ៊ុនម៉ាលីហ្គាស៊ីបានថ្លែងប្រាប់ទីភ្នាក់ងារសារព័ត៌មានកម្ពុជាអាកាពេកាលពីខែមិថុនាការនាំចេញស្វាយការរមៀតទៅកាន់ប្រទេសបារាំងនិងកូរ៉េ
ដោយប្រើប្រាស់បច្ចេកវិទ្យាចុងក្រោយមកពីប្រទេសជប៉ុនដើម្បីសម្លាប់មេរោគនិងរក្សាគុណភាពផ្លែស្វាយឲ្យនៅស្រស់ល្អហើយប្រមូលទិញស្វាយការរមៀតពីប្រជាពលរដ្ឋនៅក្នុងខេត្តកំពង់ស្ពឺដែលដាំត្រឹមត្រូវតាមបច្ចេកទេសមិនប្រើថ្នាំគីមីក្នុងតម្លៃថ្លៃជាងតម្លៃនៅលើទីផ្សារបើយោងតាមមន្ទីរកសិកម្មខេត្តកំពង់ស្ពឺផ្លែស្វាយការរមៀតសរុបជាង 9 ពាន់តោនត្រូវបាននាំចេញពីកម្ពុជាទៅកាន់ទីផ្សារអន្តរជាតិកាលពីឆ្នាំ2015ផ្លែស្វាយការរមៀតដែលកម្ពុជាអាចប្រមូលផលបានចាប់ពីខែតុលាដល់ខែមេសារៀងរាល់ឆ្នាំពេញមួយថ្ងៃម្សិលមិញមានដំណឹងលេចឮកក្រៅបណ្ដាញសង្គម Facebookថាលោកម៉ុនសារ៉ាត់ដែលត្រូវគេយល់ថាជាឪពុកបង្ការរបស់ម៉ាដុកកូនប្រុសចិញ្ចឹមរបស់តារាហូលីវូដអាន់ជេលីណាជូលីលោកម៉ុនសារ៉ាត់បានយល់ព្រមឆ្លើយសំណួររបស់វិទ្យុបារាំងដោយបដិសេធព័ត៌មានថាលោកជាឪពុកបង្ការរបស់ម៉ាដុកពោលគឺលោកថាគ្មានជាប់សាច់ឈាមអ្វីនឹងគ្នាទេលោកថែមទាំងបានច្រានចោលព័ត៌មានចចាមអារ៉ាមថាលោកចង់ប្តឹងទារ 1,000 ដុល្លារពីលោកស្រីអាន់ជូលីណាជូលីថែមទៀតផងយើងស្ដាប់ហើយម្ដងលោកម៉ុនសារ៉ាត់គឺជាអតីតប្រធានអង្គការទស្សនៈផ្នែកដើម្បីអភិវឌ្ឍបានយល់ព្រមបកស្រាយបំភ្លឺប្រាប់វិទ្យុបារាំង RFI ថារូបលោកគ្មានជាប់សាច់ឈាមអ្វីជាមួយម៉ាដុកកូនប្រុសចិញ្ចឹមរបស់លោកស្រីអេនជេលីណាជូលីនោះទេហើយលោកក៏គ្មានបានមានចេតនាអ្វីចង់ប្តឹងទាមទារលុយពីលោកស្រីជូលីរហូតទៅដល់ 1,000 ដុល្លារនោះដែរទាំងនេះគឺសុទ្ធតែជាព័ត៌មានចចាមអារ៉ាមនិងប្រឌិតតែប៉ុណ្ណោះចំពោះរូបលោកវាជាការគួរឲ្យអស់សំណើចខ្លាំងណាស់ដែលលឺថាលោកចង់ប្តឹងទាមទារសំណង 1,000 ដុល្លារនោះលោកម៉ុនសារ៉ាត់បានគូបញ្ជាក់ទៀតថា សូម្បីតែគេយល់សប្តិក៏លោកមិនដែលគិតឃើញរឿងដ៏គ្មានប្រយោជន៍អញ្ចឹងដែរលោកពិតជាខុសចិត្តនៅពេលដែលលឺសារព័ត៌មានចុះផ្សាយដោយគ្មានមូលដ្ឋានបែបនេះ គូបញ្ជាក់ថារឿងដ៏ជំរងចម្រាស់នេះបានបែកធ្លាយតាមរយៈសារព័ត៌មានបរទេសមួយឈ្មោះថាឌឺសាន់ដែលបានសរសេរជាភាសាអង់គ្លេសចេញផ្សាយកាលពីថ្ងៃអាទិត្យថាលោកម៉ុនសារ៉ាត់មានសិទ្ធិស្របច្បាប់នៅក្នុងការគ្រប់គ្រងលឺម៉ាដុកដែលជាកូនប្រុសចិញ្ចឹមច្បងរបស់លោកស្រីអេនជេលីណាជូលីនៅក្នុងបទសម្ភាសន៍ជាមួយឌឺសាន់លោកម៉ុនសារ៉ាត់ បានបង្ហាញនៅសំណុំឯកសារស្មុំកូនៅតុលាការខេត្តបាត់ដំបងកាលពីខែសីហាឆ្នាំ2003ដែលអះអាងថាតុលាការបានទទួលស្គាល់រូបលោកថាជាឪពុកបង្កើតរបស់ម៉ាដុកកុមារម៉ាដុកសពថ្ងៃមានអាយុ15ឆ្នាំត្រូវបានលោកស្រីអេនជេលីណាជូលីយកទៅចិញ្ចឹមកាលពីឆ្នាំ2001ដែលនៅពេលនោះគេនៅជាទារកម្នាក់នៅឡើយរូបគេមានឈ្មោះដើមថារ៉តវីបុលនេះបើតាមកាសែតឌឺសាន់ ក៏ប៉ុន្តែនៅក្នុងបទសម្ភាសន៍តាមរយៈទូរសាពជាមួយវត្តុបារាំង RFI លោកម៉ុនសារ៉ាត់ដែលមានឈ្មោះនិងរូបថតដូចនៅក្នុងកាសែតឌឺសាន់បានចុះផ្សាយនោះដែរបានបដិសេធទាត់ចោលព័ត៌មានដែលបានបែកធ្លាយទាំងឡាយហើយថែមទាំងបដិសេធថាលោកគ្មានបានផ្ដល់បទសម្ភាសន៍ជាមួយកាសែតឌឺសាន់អ្វីនោះទេលោកឆ្ងល់ថាកាសែតឌឺសាន់នេះបានប្រភពដូចនេះមកពីណា ទោះបីជាយ៉ាងនេះក្តីលោកម៉ុនសារ៉ាត់បានប្រាប់បច្ចុប្បន្នអេសអាយហ្វីថាលោកនឹងមិនប្តឹងកាសែតឌឺសាន់នេះទេព្រោះមិនដឹងផ្អែកទៅលើច្បាប់អ្វីជាមូលដ្ឋាននោះឡើយឬក៏មិនមានវិធីប្តឹងទៅតាមផ្លូវណានិងតាមរយៈអ្វីនោះទេចំពោះរូបលោកនៅពេលនេះគឺគ្មានអ្វីក្រៅពីរងចាំឲ្យព័ត៌មានវាស្ងប់ស្ងាត់បាត់ទៅវិញតែប៉ុណ្ណោះ ដោយឡែកចំពោះការប៉ះពាល់ទៅដល់កិត្តិយសរបស់តារាហូលីវូដដ៏ល្បីល្បាញនោះវិញគឺលោកទុកឲ្យសាធារណជនប្រឈមមុខផ្ទាល់ចំពោះលោកស្រីទៅចោះជាមួយគ្នានឹងការលេចធ្លាយដំណឹងយ៉ាងដូចនេះរួមទាំងការបកស្រាយបំភ្លឺរបស់លោកម៉ុនសារ៉ាត់ទៀតនោះគឺគេនៅមិនទាន់ឃើញមានប្រតិកម្មយ៉ាងណាមួយនៅឡើយទេពីសំណាក់លោកស្រីអេនជេលីណាជូលី ថ្ងៃច័ន្ទម្សិលមិញប្រទេសចិនបានទទួលស្វាគមន៍នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតាន់យ៉ាហ៊ូបន្ទាប់ពីទទួលព្រះចៅសាល់ម៉ាននៃប្រទេសអារ៉ាប៊ីសាអូឌីតកាលពីប៉ុន្មានថ្ងៃកន្លងទៅដោយបានចុះហត្ថលេខាលើកិច្ចសន្យាមួយចំនួនជាមួយនឹងទីក្រុងរីយ៉ាដដែលមានតម្លៃទឹកប្រាក់ប្រមាណជា 60,000,000 ដុល្លារឬប្រមាណជា 60,000,000 រៀលយូរ៉ូដោយបានទទួលស្វាគមន៍នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនចាមីនណេតាន់យ៉ាហ៊ូនៅឯបន្ទាយសភាប្រជាមានិតចិនបន្ទាប់ពីប្រទេសចិនបានទទួលប្រជ័យសាល់ម៉ាននៃប្រទេសអារ៉ាប៊ីសាអូឌីតប៉ុន្មានថ្ងៃកន្លងមក នាយករដ្ឋមន្ត្រីចិនបានថ្លែងនៅឱកាសនោះលើកសរសើរអំពីភាពប៉ិនប្រសប់របស់អ៊ីស្រាអែលដែលនាយករដ្ឋមន្ត្រីចិនចាត់ទុកប្រទេសនេះថាជាប្រទេសនាំមុខគេនៅលើពិភពលោកជាពិសេសនៅលើវិស័យបច្ចេកវិទ្យាមួយចំនួន
ស្របគ្នានោះប្រមុខរដ្ឋាភិបាលចិនបានមានប្រសាសន៍ថាប្រជាជនចិននិងអ៊ីស្រាអែលគឺជាជាតិសាសន៍ពីរដ៏ធំចម្បងនៅលើលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលវិញបានប្រកាសប្រាប់ឲ្យដឹងវិញថានៅក្នុងរបៀបវារៈនៃកិច្ចចរចានីឱកាសដំណើរទស្សនកិច្ចរបស់លោកចំនួន 3 ថ្ងៃនៅប្រទេសចិននេះគឺផ្ដោតសំខាន់ទៅលើសហប្រជាជាតិនៅលើវិស័យបច្ចេកវិទ្យារវាងប្រទេសទាំងពីរ ស្របគ្នានេះវាផ្លាស់ក៏មានការច្រើននៅលើលោករួមទាំងនៅក្នុងតំបន់របស់យើងផងនេះជាការថ្លែងបញ្ជារបស់លោកនេះតាមយូហូដែលប្រាថ្នាចង់ច្បាស់យកឱកាសនេះដើម្បីពិគ្រោះយោបល់ជាមួយគ្នាទៅវិញទៅមកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលក៏ចង់ដឹងផងដែរថាតើចិននិងអ៊ីស្រាអែលអាចនឹងធ្វើការរួមគ្នាបានយ៉ាងដូចម្តេចដើម្បីឲ្យមានការជឿនលឿនទៅមុខនៅលើវិស័យសន្តិសុខសន្តិភាពស្ថិរភាពនិងភាពរុងរឿង ទន្ទឹមនេះអគ្គនាយកនៃក្រសួងការបរទេសចិនទទួលបន្ទុកតំបន់អាស៊ីខាងលិចនិងអាហ្វ្រិកខាងជើងបានបង្ហើបឲ្យដឹងដែរថាប្រទេសចិននិងអ៊ីស្រាអែលបានយល់ស្របគ្នានៅក្នុងកិច្ចពិភាក្សាឲ្យបានស៊ីជម្រៅនៅលើបញ្ហាដោះដូរពាណិជ្ជកម្មដោយសេរីគួររំលឹកថាប្រទេសចិនតែងរក្សាទំនាក់ទំនងដ៏ល្អប្រពៃជាមួយប៉ាឡេស្ទីននិងអ៊ីរ៉ង់ក៏មានទំនាក់ទំនងយ៉ាងស្អិតល្មួតជាមួយនឹងអ៊ីស្រាអែលផងដែរនៅលើវិស័យស
ដែលមានការប្រកាសថាប្រទេសចិនបានអនុញ្ញាតឲ្យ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 មានការប្
ដោយថ្លែងថាចិនសង្ឃឹមថាភាគីអាមេរិកនឹងគោរពតាមគោលនយោបាយចិនតែមួយហើយទទួលស្គាល់យ៉ាងពេញលេញនៃផលប៉ះពាល់ធ្ងន់ធ្ងរនិងរសាបខ្លាំងចំពោះការលក់អាវុធទៅឲ្យកោះតៃវ៉ាន់ការប្រកាសបែបនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក ច្បាស់លាស់ហើយនាយករដ្ឋមន្ត្រីអង់គ្លេសលោកស្រីទេរីសាមេនិងសរសេរលិខិតជូនសហភាពអឺរ៉ុបនៅថ្ងៃទី25មីនាដើម្បីជួយដំណឹងជាផ្លូវការថាអង់គ្លេសសូមដើរចេញពីសហភាពអឺរ៉ុបហើយនេះបើតាមការអះអាងរបស់អ្នកនាំពាក្យអង់គ្លេសដូច្នេះបើតាមក្បួនអង់គ្លេសលែងត្រូវរាប់ជាសមាជិកអឺរ៉ុបពីថ្ងៃទី26មីនាឆ្នាំ2019យើងស្ដាប់អ៊ីនសុកមិញ តាមមេត្រា50នៃសន្ធិសញ្ញាលីនស្បូនចាប់ពីថ្ងៃទទួលលិខិតជាផ្លូវការទៅអង់គ្លេសនិងសហភាពអឺរ៉ុបមានពេលពីឆ្នាំគត់សម្រាប់ចរចាស្វែងរកកិច្ចព្រមព្រៀងលែងលះគ្នាក្រោយពីបានទទួលលិខិតសុំលៀលជាផ្លូវការរបស់លោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសប្រធានក្រុមប្រឹក្សាអឺរ៉ុបក៏មានពេល48ម៉ោងសម្រាប់ចែកចាយឯកសារណែនាំស្ដីអំពីទិសដៅនៃគោលការណ៍ចរចាជាមួយនឹងអង់គ្លេសទៅរដ្ឋាភិបាលជាសមាជិកទាំង២
ដែលនៅរវាងដើមខែឧសភាដើម្បីសម្រេចគោលការណ៍ចរចារបស់អឺរ៉ុបហើយនៅពេលដែលបានទទួលការព្រមព្រៀងពីសមាជិកហើយទើបគណៈកម្មការអឺរ៉ុបទទួលបន្ទុកចរចាជាមួយអង់គ្លេសតំណាងដោយលោកមីសែលបាននីជិតបារាំងអាចចាប់ជជែកពិភាក្សាជាមួយនឹងសមាភិកីអង់គ្លេសលោកដេវីតដេវីបាន ក្រន់តែអ្នកទទួលបន្ទុកចរចាអង់គ្លេសបានបង្ហើបព័ត៌មានថាអង់គ្លេសកំពុងតែបោះជំហានក្នុងកន្លងចរចាដ៏សំខាន់មិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រប្រទេសមួយចំនួននេះប្រាក់ស្តាលីនរបស់អង់គ្លេសបានធ្លាក់ថ្លៃបន្តិចក៏ប៉ុន្តែរដ្ឋាភិបាលអង់គ្លេសបានលាតត្រដាងកម្មវត្ថុយ៉ាងច្បាស់លាស់ថានឹងស្វែងរកកិច្ចព្រមព្រៀងដែលល្អល្អសម្រាប់គ្រប់រដ្ឋនិងតំបន់របស់អង់គ្លេសព្រមទាំងសម្រាប់អឺរ៉ុបទាំងមូល ហើយក៏នឹងមានដៃគូថ្មីដ៏វិជ្ជមានរវាងអង់គ្លេសនិងបណ្ដាប្រទេសជាមិត្តនិងសម្ព័ន្ធភាពដ៏ល្អជាមួយនឹងសហភាពអឺរ៉ុបទៀតលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសសង្ឃឹមចរចារកលក្ខណាមួយដែលអនុញ្ញាតឲ្យអង់គ្លេសអាចរក្សាទំនាក់ទំនងសេដ្ឋកិច្ចនិងនយោបាយស្អិតរមួតបំផុតជាមួយនឹងបណ្ដាប្រទេសជាសមាជិកសហភាពអឺរ៉ុបក្រោយពីអង់គ្លេសដែលចេញពីអឺរ៉ុបទៅហើយថែមទាំងអាចបំពេញចិត្ត ប៉ាអភិរិយដែលចង់ផ្ដាច់ខ្លួនភឹងពីអឺរ៉ុបពីព្រោះយល់ថាសហភាពផ្លត់អធិបតេយ្យភាពរបស់អង់គ្លេសលោកស្រីអង់គឡាមេកែលប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់និងលោកស៊ីនឈូអាបេនាយករដ្ឋមន្ត្រីជប៉ុនបានជួបពិភាក្សាគ្នានៅប្រទេសអាល្លឺម៉ង់កាលពីថ្ងៃអាទិត្យថ្នាក់ដឹកនាំប្រទេសទាំងពីរបានសន្យាជំរុញលើកកម្ពស់ការដោះដូរពាណិជ្ជកម្មសេរីឲ្យមានសមធម៌ហើយប្រឆាំងដាច់ខាតនឹងចរន្តពាណិជ្ជក
ដែលបានប្រកាសថានឹងដាក់រនាំងពាណិជ្ជកម្មប្រឆាំងនឹងផលិតផលនាំចូលពីបរទេសបន្ទាប់ពីជួបលោកស្រីមេកែលនាយករដ្ឋមន្ត្រីជប៉ុននិងអញ្ជើញពីសាបាយជាមួយលោកប្រធានរដ្ឋបារាំងកាលនៅលងនេះនៅទីក្រុងប៉ារីសផងដែរ Bucu barang RFI, Numping 92 MHz, Siem Reap 92 MHz, Bat Dembong, Krong Presianu Neng Kempung Jam 94.5 MHz. លោកនាយកកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ ទីនិតបៃប្រតិបារាំងមានការសួរដេញដោររវាងបេតិជននិងការបែងចែកពេលវេលាឲ្យបានស្មើគ្នាឬបណ្ដាញព័ត៌មានទីទូសនសាព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយបានសំណពនៅចុងក្រោយលោកអ្នកនៅបានស្ដាប់បទយកការរៀបចំជូនដោយអឹមណវិនដែលរៀបការអំពីខុមរស្មីសាមគ្គីខេត្តកំពង់ស្ពឺបើចង់ការកូនត្រូវសង់បង្គុនជាមុន បន្ទាប់ពីទទួលមរណភាពការពីថ្ងៃទី15មិនិនាកន្លងទៅតំណែងលោកសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីត្រូវបានរដ្ឋាភិបាលប្រគល់ទៅឲ្យលោកប៊ិនឈិនឧបនាយករដ្ឋមន្ត្រីប្រចាំការដើម្បីដឹកនាំអង្គភាពដ៏សំខាន់មួយនេះក្នុងនាមជារដ្ឋមន្ត្រីស្ដីទីជាមួយគ្នានេះដែរក៏មានការចោទសួរក្នុងចំណោមសាធារណជនដែរថាមែនទែនទៅតើអិសរជនរូបណាដែលអាចនឹងមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ក្នុងការបន្តការងារទីស្តីការគណៈរដ
ទៅយើងស្ដាប់ញឹមសុផលលោកបណ្ឌិតគិនភៀសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយបានហៅតំណែងទីស្ដីការគណៈរដ្ឋមន្ត្រីថាជាតំណែងសំខាន់ហើយទៀមទីឲ្យមានអ្នកគ្រប់គ្រងដែលមានលក្ខណៈសម្បត្តិខ្ពស់ ប្រតិភិនសម្ដេចសកានលោកទទួលមរណភាពទៅគឺយើងឃើញនាយករដ្ឋមន្ត្រីក៏បានចេញសេចក្តីសម្រេចតែងតាំងរដ្ឋមន្ត្រីស្ដីទីទទួលបន្ទុកទីកាគណៈរដ្ឋមន្ត្រីរួចហើយគឺឯកឧត្តមបុព្វនាយករដ្ឋមន្ត្រីប៊ុនឈិនហើយសម្រាប់ខ្ញុំតួនាទីជារដ្ឋមន្ត្រីទទួលបន្ទុកទីកាគណៈរដ្ឋមន្ត្រីនេះគឺជាតួនាទីដែលមានសារៈសំខាន់សម្រាប់ ការងាររដ្ឋាភិបាលគឺក៏ប្រើតែមានអសរជនដែលថាមានបទពិសោធន៍មានភាពមើងមាត់ក្នុងការងារហើយក៏មានការទទួលស្គាល់ក្នុងចំណោមអសរជនក្នុងរដ្ឋាភិបាលផងដែរទៅការទៅការងារនោះគឺមានភាពតាក់ទងលោកបណ្ឌិតឈុតប៊ុនថងអ្នកសិក្សាស្រាវជ្រាវមួយរូបនៅរាជបណ្ឌិតសភាកម្ពុជាលើកឡើងថាវាជាការពិបាកមួយដែលនិយាយពីការជ្រើសរើសអសរជនវ័យចំណាស់ក្នុងការបន្តការងាររបស់លោកសុកអានប្រសិនបើយើងដោតទៅប្រជាជនយោបាយគោះពោះនឹងយើងត្រូវតែហ៊ានទទួលស្គាល់ការពិតទាំងអស់គ្នាថាតែដំណងលោកដែលលោកមានតំណែងគោះពោះថ្ងៃនេះគឺវិវត្តមកពីចលនាមួយដែលយើងផ្លាស់ប្ដូរពីសង្គ្រាមស៊ីវិលមកដល់ការបង្រួបបង្រួមជាតិដូច្នេះប្រសិនបើយើងបដោតទៅលើថាសមត្ថភាពគោះពោះនឹងខ្ញុំ ថាយើងគួរតែស្គាល់ថាទឹកជាពិបាកដូច្នេះប្រសិនបើយើងអាចសម្លេងមើលមកអ្នកគ្រប់គ្រងឬក៏អ្នកនយោបាយក្នុងគណៈកម្មាធិការនយោបាយដែលលំដាប់ក្រោយៗមកទៀតទៅបីថាមានអ្នកជាប់ក្នុងការតស៊ូមានជាមិនអាចស្គាល់ប៉ុន្តែជាសំខាន់មនុស្សសំខាន់នៅក្នុងគណៈកម្មាធិការនយោបាយយើងឃើញថាមានច្រើន លោកបណ្ឌិតគិនភៀក៏មានជំនឿដោយការលើកឡើងរបស់បណ្ឌិតឈុតប៊ុនថងដែរយើងមើលប្រវត្តិសម្ដេចឧបនាយករដ្ឋមន្ត្រីចុកអានគឺលោកមានទេពកោសលលោកមានសម្រិតយល់ដឹងស៊ីជម្រៅហើយលោកមានភាពតាក់ទងហើយបើសិនជាយើងមើលទៅអត្រាជនសពថ្ងៃនេះដែលតាក់ទងទៅកាន់លោកតំណែងហ្នឹងគឺមិនមែនអត់ទេវាមានប៉ុន្តែ ខ្ញុំមិនអាចនិយាយថាតើអ្នកណាសំគោះនេះវាជាសមត្ថកិច្ចរបស់នាយករដ្ឋមន្ត្រីរបស់រដ្ឋាភិបាលដែលលោកថាតើអសរជនរូបណាដែលតាក់ទងប៉ុន្តែអសរជនណាក៏ដោយដែលមកកាន់ពោះ
ក្រុមមន្ត្រីទទួលបន្ទុកទីសេការគណៈរដ្ឋមន្ត្រីក៏បីជាអសរជនដែលមានភាពឆ្លាតវៃមានទេពកោសលហើយមានដែលគេហៅថាសមត្ថភាពការងារនោះខ្ពស់ទៅអាចមកកាន់កិច្ចការដ៏ពលឹកនេះបានសម្រាប់រដ្ឋាភិបាលបាទជាមួយគ្នានេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាយល់ថា ធនធានមនុស្សខ្មែរមិនអត់ទេក្នុងការបន្តវេនតែលោកថាគេគួរតែមានការបែងចែកដល់ធនធានជំនាន់ក្រោយដែលមានសមត្ថភាព ហើយយើងឃើញថាធនធានមនុស្សជំនាញនៅទីនោះក៏សម្បូរគួរសមដែរមានអ្នកច្បាប់មានអសិទ្ធិកិច្ចលក្ខណៈហើយយើងតែអ្នកដែលបានរៀនសូត្រមកពីក្រៅប្រទេសអញ្ចឹងសម្រាប់រូបភាពថ្មីនេះខ្ញុំថាចាំបាច់ត្រូវផ្ដល់លក្ខណៈឲ្យយុវជនឬក៏អ្នកដែលថ្មីជំនាន់ក្រោយដើម្បីគេបន្តវេនហើយកុំឲ្យមានរូបភាពមួយដែលជារូបភាពមួយដែលរងនៅការរិះគន់ខ្លាំងនៃការគ្រប់គ្រងច្រើនឬក៏អំណាចច្រើនរបស់អតីតបពាលីរដ្ឋមន្ត្រីផ្នែកសំ
ហើយមានឆាតអាកាសនវិស័យឬក៏មានសមត្ថភាពដែលអាចគួរសាកល្បងដែរហើយតែមុខមុខដោយដល់ខ្លួនចន្ទថលក៏ជាមនុស្សគួរចាណាស់ដែរគាត់អាចចាប់ពេលទៅជាឧបករណ៍អញ្ចឹងណាហើយតែជាឯកឧត្តមជាសារាជាដើមខ្ញុំឲ្យជំរឿនពីនឹងសិនដែរគាត់មានគេឈ្មោះគាត់មានការថាស្នាក់ដៃគួរចាប់អារម្មណ៍ណា នៅពេលដែលរដ្ឋាភិបាលនិយាយដល់ឯកឧត្តមជនរ៉ុនខ្ញុំគិតថាបើសិនជាឯកឧត្តមជនរ៉ុនត្រូវបានតាមការងារទៅពីស្ដីការពីទីការខាងបងមួយនៃធនធានមនុស្សសម្រាប់កម្លាំងរងសារអប់រំដែរនៅទីស្ដីការឯកឧត្តមជនរ៉ុនថាសាកសមបំផុតហើយបានខ្ញុំថាអញ្ចឹងពីព្រោះថានៅក្រោមទីស្ដីការនាំតែមានទៅដីធ្លីមានរឿងធនធានធម្មជាតិមួយចំនួនហ្នឹងដែរហៅថាសាច់រឿងអ្នកណៅ លោកបណ្ឌិតឈុតប៊ុនថងយល់ថាស្ថាប័នមួយចំនួននៅក្រោមទីស្ដីការគណៈរដ្ឋមន្ត្រីត្រូវបានកាត់បន្ថយតាមរយៈកំណែទម្រង់កន្លងមកលោកថាគួរតែបន្តការងារដោយនេះបន្ថែមទៀតដោយសារឋានៈបកកណ្ដាលអំណាចមានធនធានចំនួនថ្មីដែលមានសមត្ថភាពច្រើនឥឡូវនេះវាជាឱកាសមួយដែរ ជាការមួយហើយក៏ជាបទពិសោធន៍មួយដែរថាដោយសារតែសម្ពាធការងារច្រើនពីទាំងហើយបានជាបញ្ហាសុខភាពនឹងក៏ជាបញ្ហាប្រឈមមួយដូច្នេះ ខ្ញុំបានតាមដានដែរថាវិបាលរដ្ឋថ្មីនេះឃើញថាមានការធ្វើកម្លាំងទ្រង់ហើយក៏មានការកាត់បន្ថយនៅស្ថាប័នមួយចំនួនដែលនៅក្រោមទីតីការគណៈរដ្ឋមន្ត្រីឬក៏អាចនិយាយថានៅក្រោមការគ្រប់គ្រងរបស់ស្ថាប័នវិបលបញ្ញាទុកអាហ្នឹងក៏បានកាត់បន្ថយមួយចំនួនហើយដូច្នេះសម្រាប់ពេលថ្មីនេះយើងអាចបន្តធ្វើដូចជាកម្លាំងទ្រង់លើកមុនបង្ហាញទៀតទៅ លោកសនជ័យលើកឡើងពីគំណែទម្រង់របស់ទីស្ដីការគណៈរដ្ឋមន្ត្រីនៅពេលមានថ្នាក់ដឹកនាំថ្មី ជាជំរឿនថ្មីមួយដែលឯកាវិវត្តនៃចំណេះដឹងរបស់មនុស់មានការវិវត្តតិចតួចទៅច្រើនអញ្ចឹងខ្ញុំថាគួរគុំតលេខមើលនៅបទពិសោធន៍អតីតកាលនេះគួរតែមើលជំហានទៅមុខយកល្អគួរតែមានយុទ្ធសាស្ត្រមកចាត់ជាក់លាក់មួយដើម្បីធ្វើកំណែទម្រង់នៅក្នុងទីផ្សារការរដ្ឋមន្ត្រីនេះឲ្យបានស៊ីជម្រៅមុនគេដើម្បីធានាថាមានអ្នកដឹកនាំថ្មីទៅគោលការណ៍ឲ្យໄວនៅ មានថ្មីហើយមានប្រយោជន៍មានអ្នកថាថាការគិតគូរជាងពេលមុនតាមទំហំការងារដែលរដ្ឋមន្ត្រីទទួលបន្ទុកទីស្ដីការគណៈរដ្ឋមន្ត្រីបានគ្រប់គ្រងសតថ្ងៃមានលក្ខណៈក្រាស់ក្រែលដែលការងារទាំងនោះអាចប៉ះពាល់ដល់សុខភាពអ្នកទទួលខុសត្រូវផងដែរនេះបើតាមលោកបណ្ឌិតកិនភៀ ខ្ញុំយល់ថាការងារមួយចំនួនយើងគួរតែគាត់ទទួលតាមទៅឲ្យអ្នកជំនាញពួកយើងឃើញមានគណៈកម្មការយើងឃើញមានអាជ្ញាធរមួយចំនួនមានក្រុមប្រឹក្សាជាតិមួយចំនួនដែលថាត់ក្រោមទីស្តីការគណៈរដ្ឋមន្ត្រីនឹងគឺធ្វើឲ្យគេហៅថាសំភុំការងារនឹងវាច្រើនពេក សម្រាប់រដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីដែលលោកត្រូវធ្វើការសម្រេចដូច្នេះខ្ញុំយល់ថាវាជាពេលវេលាមួយសមស្របដែលយើងគួរតែឲ្យខាងជំនាញខ្លះទទួលបន្ទុកទ
tới hay cầm ao tạ cầm ngôn nắng tới rập mình trai từ tuần tục khi ra còn rập mình trai nơi ca như đòi cho sầm tin sầm bồ bết thơ ao toàn là bị bạc nông ca từ tuần khóc tới đây thấy thầm mà đang ca này dương thơ ca lướt đi cầm lăng sọc cặp phía vợ dương lướt đi cầm lăng để dương ai thơ thùng mát tới nó sọc cặp phía dương của ai thầm thoi tham mình này lúc mình đặt chốt mình thoát mình thèm ca nghe mà sáng thiết thì ai cắt ao từ nơi trong xa bàn liền toán hơi ca nghe từ sau là lúc tu tại thông phục cơ tại ở nạn đặc non thông thông tại mà để ai tha nó không pha tan khi xảy ra cái đại rầm rầy đấy là miền nạn tâm tiệt rầm rầy nạn tâm rập rầy rồi có tài khát ca tin tin chết đại đồ miền từ miền như cú chạy rầm rầy cho đồng bay tôi chỉ chạy rầm rầy chạy ca từ từ rầu đồng bay ở căn từ miền từ từ biết chúng ta cứ chỉ ca lọ mà thà bị mông từ này bồi qua nhà công an luôn từ tu o nâng tới về thôn thô bế giờ là thế những ai chạy rầm rầy chẳng mày ở về thì muối về thu sáng hay tin phí ក្នុងការនៅប្រសិទ្ធភាពនឹងការទទួលខុសត្រូវជាមួយគ្នានេះនាយកប្រតិបត្តិសម្ព័ន្ធគណៈនៃភាពសង្គមកម្ពុជាលោកសនជ័យនៅតែបញ្ជាក់ថាសមាជិកភាពម្ចាស់កៅអីទីស្ដីការគណៈរដ្ឋមន្ត្រីថ្មីគួរតែជាមនុស្សមានឆន្ទៈមោះមុតមនុស្សដែលមានឆន្ទៈកម្លាំងដំណងស្មៃមនុស្សដែលមានឆន្ទៈកម្លាំងដំណងប្រកបមនុស្សដែលមានថាមពលវ័យនឹងក៏ជាវ័យមួយដែលចេះឈឺឆ្អាលវ័យដែលមានលក្ខភាពនៅក្នុងការវត្តការងារមិនត្រឹមតែជាការងារមួយដែលស្ដាប់តែជាទីក្រៅទៅជាការងារមួយដែលមានការឆ្លៃប្រសិទ្ធភាពខ្លួនឯងបាទអញ្ចឹងសមាជិកដែលអាចទៅកាន់កន្លែងនោះគឺជាអ្នកដែលមានឆន្ទៈមោះមុតនៅក្នុងការធ្វើកម្លាំងដំណង ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr កម្មវិធីនេះសហការឧបត្ថម្ភដោយអសតគីណាល់គីណាល់មួយសម្រាប់ការជឿចុកចាប់មួយគីណាល់ហ្វុលសម្រាប់បំបត្តិការជឿចុកចាប់ដោយកន្ត្រាក់ដូចជាឈឺពោះឈឺពោះវៀននិងឈឺស្បូនពិជាស្ថានអន្តរជាតិអាមេរិកអេអាយអាយបណ្ដុះបណ្ដាលថ្នាក់ភាសាអង់គ្លេសនិងចិនគ្រប់កម្រិតជួយឈ្មោះចូលរៀនវគ្គសិក្សាថ្មីចាប់ពីថ្ងៃទី13ខែមីនាឆ្នាំ2015ពីនេះតទៅ សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគុណិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS អ្នកនាំពាក្យគឺជាបុគ្គលសំខាន់មួយរូបរបស់ស្ថាប័នរដ្ឋនិងឯកជនឬជាតំណាងឲ្យបុគ្គលសំខាន់ណាម្នាក់ប្រសាសន៍របស់អ្នកនាំពាក្យឲ្យស្ថាប័នសាធារណៈគឺមានភាពចាំបាច់ណាស់ក្នុងការឆ្លើយតបទៅនឹងបញ្ហាឬស្រាយបំភ្លឺចំពោះចម្ងល់របស់មហាជនចំពោះសង្គមខ្មែរបច្ចុប្បន្នទួនាទីជាអ្នកនាំពាក្យគឺជាតំណែងថ្មីមួយដែលគេទើបតែបានលើច្រើនក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះហើយអ្នកនាំពាក្យមួយចំនួន
ទៅធ្វើឲ្យអ្នកនាំពាក្យមួយចំនួនចោទជាសំណួរទៅវិញថាតើអ្នកនាំពាក្យគួរធ្វើជាឆ្កែចចកឬធ្វើជាកូនក្រមុំយើងស្ដាប់ហេងរំ អ្នកនាំពាក្យដែលគេប្រៀបប្រដូចថាមានអេរយាបថដូចជាឆ្កែចចកប្រថាបុគ្គលនោះមានបុគ្លិកលក្ខណៈកាចសាហាវទាំងពាក្យសម្ដីនិងមុខមាត់ដែលសម្ដែងការឆ្លើយតបចំពោះសាធារណជនឬអ្នកសារព័ត៌មានពុំសមហេតុផលមិនគួរឲ្យចូលចិត្តឬក៏មិនអាចទទួលយកបានពេលខ្លះអ្នកនាំពាក្យបែបនេះឆាប់ប្រតិកម្មខ្លាំងទាំងទៅទឹងទឹះនិងឆ្លើយតបបាត់ណាបាត់ណីមិនដឹងទិសដំបន់ឬក៏ពេលខ្លះ ឆ្លើយឲ្យតែបានឆ្លើយប៉ុន្តែពុំអាចជោគជ័យបានចំណុចយ៉ាងនេះហើយទើបគេប្រដូចអាកប្បកិរិយារបស់អ្នកនាំពាក្យមួយចំនួនទៅជាចរិតរបស់ឆ្កែចចកចំណែកអ្នកនាំពាក្យជាកូនក្រមុំវិញគឺគេកត់សម្គាល់តាមន័យធៀបសម្ដៅទៅដល់កូនក្រមុំក្នុងប្រពៃណីទំនៀមទម្លាប់ខ្មែរដែលមិនសូវនិយាយស្ដីស្ងប់ស្ងាត់មិនឆ្លើយតបច្រើនពលគឺអ្នកនាំពាក្យដែលគ្មានពាក្យនាំស្ងាត់ស្ងៀម ឬមិនខ្ចីឆ្លើយតបជាមួយអ្នកសារព័ត៌មានឬសាធារណជនតរទៅសោះដូច្នេះទាំងអ្នកនាំពាក្យបែបកូនក្រមុំនិងអ្នកនាំពាក្យបែបឆ្កែចចកគឺទំនងពុំមែនជាសេចក្តីប្រាថ្នាចង់បានសម្រាប់ការផ្ដល់ព័ត៌មានទៅដល់សាធារណជនឬអ្នកសារព័ត៌មានជាទូទៅនោះទេ
ដោយតែគេបានដឹងហើយថាអ្នកនាំពាក្យឲ្យស្ថាប័នសាធារណៈនីមួយៗគឺមានភាពសំខាន់ចាំបាច់ណាស់នៅក្នុងការឆ្លើយតបឲ្យទាន់សភាពការណ៍ឬបកស្រាយបំភ្លឺចំពោះរាល់ចម្ងល់របស់សាធារណជន ហើយនេះហើយទើបអ្នកនាំពាក្យដែលប្រជាពលរដ្ឋចង់បាននិងចង់ឃើញនោះគឺជាបុគ្គលដែលអាចផ្ដល់ព័ត៌មានល្អបំផុតនិងសមរម្យអាចទទួលយកបានលក្ខខណ្ឌដែលថាអ្នកនាំពាក្យគឺជាបុគ្គលដែលអាចផ្ដល់ព័ត៌មានបានល្អនិងសមរម្យអាចទទួលយកបានទាំងពីចំណុចនេះគឺអាចបង្កជាចំណោទលំបាកខ្លាំងសម្រាប់អ្នកនាំពាក្យតែម្ដង ព្រោះថាជាញឹកញយអ្នកនាំពាក្យខ្លួនឯងត្រូវបានរងនៅភាពលំបាកចំពោះមុខការរិះគន់របស់សាធារណមតិជាទូទៅផងនិងត្រូវរងសម្ពាធមួយជាន់ថែមទៀតពីស្ថាប័នរបស់ខ្លួនឬពីចៅហ្វាយនាយរបស់ខ្លួនការលំបាករបស់អ្នកនាំពាក្យមានច្រើនយ៉ាងតែទីមួយដំបូងបំផុតនោះគឺអ្នកនាំពាក្យត្រូវជួបប្រឈមមុខជាមួយនឹងអ្នកកសាជាញឹកញយ ស្ទើរតែច្រើនជាងគេជាងឯងនៅក្នុងស្ថាប័ននិងដែលត្រូវក្បាលមីក្រូឬកាមេរ៉ារបស់អ្នកកាសែតផ្ជុំស្ទើរតែរាល់ថ្ងៃហើយបើត្រូវតែធ្វើជាអ្នកនាំពាក្យល្អទៀតនោះគឺត្រូវឆ្លើយរាល់សំណួររបស់អ្នកសារព័ត៌មានពីស្ថាប័នព័ត៌មានផ្សេងៗគ្នាគ្រប់ពេលវេលាមិនថាថ្ងៃឬយប់នោះទេមានពេលខ្លះក៏ត្រូវឆ្លើយសំណួរដដែលៗសារឡើងវិញថែមទៀតផងទាំងនេះ គឺជាការហត់នឿយនិងជាភាពលំបាកមួយផ្នែករបស់អ្នកនាំពាក្យភាពលំបាកលើសពីនេះគឺនៅពេលខ្លះអ្នកនាំពាក្យអាចនឹងគ្មានពាក្យសម្រាប់នាំដោយសារតែគ្មានព័ត៌មានគ្រប់ជ្រុងជ្រោយពីគ្រប់ច្រកលហុករបស់ស្ថាប័នត្បិតថានៅក្នុងស្ថាប័ននេះមួយនេះមានផ្នែកផ្សេងៗគ្នាជាច្រើនអ្នកនាំពាក្យតែម្នាក់ឬពីរបីនាក់ទំនងជាមិនអាចក្តាប់បញ្ហាបានឬអាចដឹងគ្រប់រឿងនោះឡើយចំណែកព័ត៌មានខ្លះទៀត បើទោះបីជាអ្នកនាំពាក្យបានដឹងក្តីក៏ពុំអាចទម្លាយចេញបានដែរដោយសារតែវាជាការសម្ងាត់របស់ស្ថាប័នឬរឿងខ្លះគឺជារឿងស្មុគស្មាញឬក៏ជាបញ្ហាបច្ចេកទេសស៊ីជម្រៅដែលពុំអាចពន្យល់នៅក្នុងរយៈពេលខ្លីបានជាដើមទុកលំបាករបស់អ្នកនាំពាក្យមួយផ្នែកទៀតនោះគឺអាចនឹងនាំពាក្យខុសឬអាចនិយាយមិនត្រូវចិត្តច្បាស់នាយ ហើយអាចធ្លាក់ដំណែងបាត់បង់តួនាទីឬក៏ត្រូវបញ្ឈរជើងផងក៏អាចថាបានត្រង់ចំណុចនេះត្រូវគេមើលឃើញថាកៅអីរបស់អ្នកនាំពាក្យគឺជាកន្លែងគ្រោះថ្នាក់មួយពលបាននិយាយខុសគឺធ្លាក់ពួកជ្រាំហើយពេលខ្លះបាននិយាយត្រូវគេសប្បាយចិត្តអាចបានត្រឹមរួចខ្លួនបើទោះបីជាអ្នកនាំពាក្យអាចត្រូវប្រឈមមុខច្រើនដូចនេះក្តីតែជាទូទៅគេសង្កេតឃើញថាពួកគេទាំងនោះអាចនឹងទទួលផលចំណេញ ជាលៀបសការៈឡើងដំណែងបនស័កទទួលកិត្តិយសធំដុំចេញមុខចេញមាត់ច្រើននៅក្នុងសង្គមត្បិតថាអ្នកនាំពាក្យរបស់ស្ថាប័នសាធារណៈមួយចំនួនត្រូវប្រជាពលរដ្ឋជាទូទៅមើលឃើញថាច្រើនតែនិយាយតម្រូវចិត្តមេកើយឬតម្រូវចិត្តស្ថាប័នឬក៏ធ្វើយ៉ាងណានិយាយការពារឲ្យតែផលប្រយោជន៍របស់ស្ថាប័នខ្លួនដូច្នេះដើម្បីឲ្យអ្នកនាំពាក្យរបស់ស្ថាប័នសាធារណៈ នឹងក្រុមអ្នកកសែតព្រមទាំងសាធារណជនអាចយល់ពីទុកលំបាករៀងៗខ្លួនគឺត្រូវតែឆ្វេងយល់ពីគ្នាទៅវិញទៅមកឲ្យបានច្រើនជាងមុនឬក៏អាចរកឱកាសណាមួយជួបជជែកគ្នាក៏ជាការប្រសើរដែរក៏ប៉ុន្តែនៅក្នុងស្ថានភាពដូចសពថ្ងៃនេះអ្នកនាំពាក្យដែលតំណាងឲ្យស្ថាប័នសាធារណៈគឺគួរតែពង្រឹងព័ត៌មាននៅក្នុងស្ថាប័នរបស់ខ្លួនឲ្យបានច្បាស់លាស់ហើយចែកចាយព័ត៌មាននោះឲ្យបានលឿនរហ័សនិងគ្រប់ជ្រុងជ្រោយ ហើយនៅក្នុងទួនាទីជាអ្នកនាំពាក្យបើទោះបីតិចឬច្រើនគឺចាំបាច់ត្រូវតែមានពាក្យសម្រាប់នាំទស្សនៈព្រឹត្តិការពិភពលោកនៅបាងតែមួយខែទៀតប៉ុណ្ណោះថ្ងៃបោះឆ្នោតជ្រើសរើសប្រធានាធិបតីបារាំងជុំទី1នឹងមកដល់បេក្ខជនឈរឈ្មោះសំខាន់ៗតែ5រូបប៉ុណ្ណោះដែលការនេះធ្វើឲ្យបេក្ខជនផ្សេងៗទៀតមានការប្រកាន់ខឹងមានការចោទសួរអំពីភាពអយុត្តិធម៌នៃការផ្ដល់ឱកាសដល់ការឃោសនាបង្ហាញពីកម្មវិធីនយោបាយរបស់បេក
Dương A chấp tục tha ca khô sản bỏ chân áo bỏ thiên tập đầy bà ráng, tư tệ bàn chấp đàm ca bị dục thằng ngày chăn tìm một phây mị niềm mà sẵn mến, tam rời dạ cam vị thi cho chê xu đánh đáo, rồi viên nẹ này dây cam vị thi tu rụt tu phí nẹ, nâng bay cái chôn cho chmu chấm luôn pram nẹ, đài sản thân y tu rụt tu bỏ lịch mùi tê ế phá áng, bàn riêng chấm làng. Như vậy được chứ nè, bố thà có lòng mốc, thuê bà ca khô sản bỏ chân áo bàn chấp đàm mến có bàn tay, bà rời dạ ca khô sản ní, cứ bố bình đòi rương áo sở, rương rai bất đăng bất đo ตุลาการระบบไปกระจุนมวยจำนวนได้มันอาจทั่วอ้อยมาเตะซาธิรณะอาจมีลัตเตอร์พิบไฟน์ยุ่งหลายบานซีจุ่มเรือปีการวิธีนโยบายหนึ่งตู้สนามวิจัยระบบไปกระจุนโชชมวยในมวยบานเต้ผู้รู้เรื่องอาศรัยแตงนุบานหมกบอมปูลชาในโยบายบารังสถานีตุรุตุเตเอฟอังบานเรียบจอมการวิธีโจเจกดิ่งดาวการประยุกต์ไงจันดอยบานเชื่อเรื่องอันเชื่อไปกระจุนโชชมวยโปรซินระเบิดใต้จำนวนพรำรูปปนอไปกระจุนแตงพรำรูปนุเมียนโดยจิโลฟองซอฟิยงลูกใส่มาริน เลเปนโลกเอมานูเอลมาคงโลกจองลุยเมลองชงนึงโลกเบอร์โนอามงไปกับจุนแตงปรามรูปนี้เตอร์บานกิสกอตทาจิไปกับจุนสำคัญได้กลมปุ้งแต่เมียนโปรเจียประยเพียบจารานจิงกีจำนายไปกับจุนปรามวยรูปเซนเตียเมียนโดจิโลกฟิลิปปูตูเนสเรย์นาตาลีอักโตโลกนิโคลาดูปงเตยองโลกฮองซัวอาเซลิโนโลกจองลาซาลนึงโลกจักเชอร์มินัด ลูกนิโคลาดูปงเตยองไปกับจุนมือรูปขนมจุนน้องไปกับจุนปรามวยรูปได้มันเตอร์บานสถานีตุรุตุเตเอฟอังได้อันเชื่อแต่ไปกับจุนทมจุนรวนปรามรูปนี้เตอร์บานมาเตซาเทระนาบารังริคุนจิคลังเลือกมาไปกับจุนโชชมุนิมวยนิมวยเตอร์บานกรมประสาทรัฐธรรมนุนสมรจุตุสกอจิเปลกาทาจิไปกับจุนหอยนุนุไปกับจุนแตงอ้อมันทามอกปีปะนาทมรุโตยเมียนเนี่ยกรมตรวจตราดูแตงนุเตคือเตอร์แต่ตัวบานกาปรอดำลายอ้อยสมาสมาคณีปีสำนักบรรดาปอดำเมียนบรรจุนตุรุตุลูกนิโคลา
ការចុចចេកដេញដោលតទល់យោបល់រវាងអ្នកនយោបាយឬក៏បេក្ខជនចូលឈ្មោះបោះឆ្នោតគឺជាទម្លាប់នៅតាមប្រទេសប្រជាធិបតេយ្យធំៗយើងទទួលស្គាល់ថាកម្មវិធីចុចចេកដេញដោលពីបញ្ហានយោបាយគឺមានច្រើនរាប់មិនអស់ជារៀងរាល់ថ្ងៃមិនថាតាមកញ្ចក់ទូរទស្សន៍ឬតាមវិទ្យុបារាំងបេក្ខជនចូលឈ្មោះឬវាគ្មិនជាច្រើនត្រូវបានគេអញ្ជើញឲ្យចូលរួមជាប្រចាំដោយអ្នករៀបចំកម្មវិធីចំណុចទាំងនេះវាគ្មានបញ្ហាអ្វីទេក៏ប៉
ើញស្ដាប់ឮនិងធ្វើការប្រៀបធៀបរវាងបេក្ខជននីមួយនីមួយដូច្នេះវាចាំបាច់ណាស់ដែលកម្មវិធីរបៀបនេះត្រូវតែមានការចូលរួមពីគ្រប់បេក្ខជនទាំងអស់ព្រមគ្នាក៏ប៉ុន្តែសម្រាប់អ្នករៀបចំកម្មវិធីខ្លះវិញក៏បានលើកឡើងពីការលំបាកក្នុងការចាត់ចែងកម្មវិធីជជែកដេញដោលរវាងបេក្ខជនទាំងអស់ព្រមគ្នាព្រោះថាបេក្ខជនឈរឈ្មោះបោះឆ្នោតប្រធានាធិបតីបារាំងលើកនេះមានដល់ទៅ11អ្នកឯណោះដោយឡែកបើតាមការគ្រោងទុកនឹងមានកម្មវិធីជជែកតទល់យោបល់រវាងបេក្ខជនទាំង11រូបចំនួន2លើកមុននៅថ្ងៃបោះឆ្នោតជុំទី1មកដល់លើកទី1គឺនៅថ្ងៃទី4មេសាដែលរៀបចំឡើងរួមគ្នាដោយស្ថានីយ៍ទូរទស្សន៍ BFM និងទូរទស្សន៍ C News ហើយមួយលើកទៀតរៀបចំដោយស្ថានីយ៍ទូរទស្សន៍រដ្ឋបារាំងប៉ុស្តិ៍លេខ2គឺនៅថ្ងៃទី20មេសាមុនថ្ងៃបោះឆ្នោតចំនួន3ថ្ងៃស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង7ដល់ម៉ោង8ពីម៉ោង10កន្លះដល់ម៉ោង11ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2រសៀលនិងពីម៉ោង4កន្លះដល់ម៉ោង5និងពេលយប់ពីម៉ោង7ដល់ម៉ោង8ទស្សនសារព័ត៌មានតើអត្ថបទកាសែតនៅស្រុកខ្មែរដែលចេញផ្សាយនៅថ្ងៃនេះមានរឿងសំខាន់សំខាន់អ្វីខ្លះយើងស្ដាប់វ៉ាសម្រាប់កាសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានចាប់អារម្មណ៍ទៅលើប្រធានរឿងផ្សេងផ្សេងគ្នាប៉ុន្តែប្រតិសារលិខិតអំពាវនាវរបស់ព្រះមហាក្សត្រឲ្យប្រជាពលរដ្ឋខ្មែរចេញទៅបោះឆ្នោតត្រូវបានកាសែតខ្មែរចុះផ្សាយយ៉ាងប្រុងប្រៀតផ្ដើមចេញពីកាសែតរដ្ឋស្មីកម្ពុជាកាសែតនេះបានដាក់ចំណងជើងរឿងនេះនៅលើទំព័រមុខថាព្រះមហាក្សត្រអំពាវនាវឲ្យប្រជាពលរដ្ឋទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ភ្ជាប់ជាមួយនឹងរូបភាពរបស់ស្ត្រីពលកូនម្នាក់កំពុងតែស្វែងរកឈ្មោះរបស់ខ្លួននៅលើផ្ទាំងក្តារខៀនស្មីកម្ពុជាបានសរសេររឿងនេះថាព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីបានអំពាវនាវឲ្យជនរួមជាតិនិងអ្នកបោះឆ្នោតទាំងអស់អញ្ជើញទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខឲ្យបានគ្រប់គ្នានិងត្រូវប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនបោះឆ្នោតទៅតាមសតិសម្បញ្ញៈរបស់ខ្លួនម្នាក់ៗព្រះរាជសារលិខិតរបស់ព្រះមហាក្សត្រដែលបានអំពាវនាវនេះតាំងពីថ្ងៃទី20ខែកុម្ភៈប៉ុន្តែទើបតែត្រូវបានផ្សព្វផ្សាយឲ្យដឹងកាលពីថ្ងៃម្សិលមិញចំណែកកាសែតកម្ពុជាថ្មីដែលជាកាសែតមាននានាការគាំទ្ររដ្ឋាភិបាលមួយទៀតក៏បានចុះផ្សាយពីលើប្រធានរឿងនេះដែរផ្ទុយពីនេះកាសែត The Cambodia Daily ដែលជាកាសែតផ្សាយជាភាសាអង់គ្លេសក៏បានចុះផ្សាយពីរឿងនេះដែរតែបានដាក់ចំណងជើងរឿងថាព្រះមហាក្សត្រត្រូវបានទាញឲ្យពាក់ព័ន្ធនយោបាយដោយសារអំពាវនាវឲ្យរៀបទៅបោះឆ្នោតបើតាមកាសែតនេះបានចុះផ្សាយថាបើទោះបីជាព្រះរាជសារនេះត្រូវបានចាត់ទុកថាធ្វើឡើងដោយសពមួយដងពីសំណាក់ព្រះរាមចិញ្ចឹមរបស់ព្រះមហាក្សត្រដែលមានបន្ទូលដែលថាវាជាការគាប់ជួនដែលព្រះមហាក្សត្រយាងទៅកាន់ប្រទេសចិននៅក្នុងខែនេះខណៈដែលវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយក្រុងនឹងទៅដល់តុករបស់ព្រះអង្គក្តីក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិបានទទួលស្គាល់ថានេះជានិមិត្តរូបនៃការផ្លាស់ប្ដូរកាសែតបានស្រង់ប្រសាសន៍របស់លោកស្រីស្មួសគូអនុប្រធានគណៈបកប្រឆាំងមកចុះផ្សាយលើរនីថាលោកស្រីអរគុណយ៉ាងខ្លាំងចំពោះព្រះរាជសារលិខិតនេះប៉ុន្តែលោកស្រីមិនជឿថាព្រះរាជសារនេះមានបំណងបញ្ជាក់ពីការបញ្ចុះបញ្ចោលខាងនយោបាយណាមួយនោះឡើយព្រះរាជសាររបស់ព្រះមហាក្សត្រដែលបានអំពាវនាវឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតដោយគំមានការព្រួយបារម្ភពីការគៀបសង្កត់ការគំរាមកំហែងឬសម្លុតពីសំណាក់ជនណាម្នាក់ឬបកណាមួយឲ្យសោះThe Cambodia Daily បានកត់សម្គាល់ថាការចេញផ្សាយព្រះរាជសារលិខិតនេះបានធ្វើឡើងចំពីដែលរដ្ឋាភិបាលបានវាយប្រហារពេញទំហឹងទៅលើគូប្រជែងស្របច្បាប់តែមួយគត់របស់ខ្លួនរួមទាំងការអនុម័តនៅបទបញ្ញត្តិច្បាប់ថ្មីៗដែលអនុញ្ញាតឲ្យក្រសួងមហាផ្ទៃនិងតុលាការផ្ជួឬរំលាយចោលគណៈបកនយោបាយណាមួយក៏បានតាមឆន្ទានុសិទ្ធិរបស់ខ្លួនសម្រាប់បទល្មើសដែលគ្មានការបញ្ជាក់ឲ្យច្បាស់លាស់ក្រៅពីប្រធានរឿងនេះកាសែតខ្មែរដែលចេញផ្សាយនៅថ្ងៃនេះក៏បានចាប់អារម្មណ៍ទៅលើប្រធានរឿងផ្សេងៗទៀតទាក់ទងទៅនឹងការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមឲ្យអង្គការពាណិជ្ជកម្មពិភពលោកនិងប្រទេសជាសមាជិកចាស់នៃអង្គការ WTO មានការជោគយល់ចំពោះប្រទេសជាសមាជិកអភិវឌ្ឍន៍តិចតួចអពុកខ្មែរបដិសេធព័ត៌មានពីការប្តឹងទាមទារយកមកដកលោកស្រីតារាហូលីវូដអេនជេលីណាជូលីរឿងនេះមានចុះផ្សាយនៅលើទំព័រមុខរបស់កាសែតកម្ពុជាថ្មីនិងរស្មីកម្ពុជាចំណែកកាសែតខ្មែរថាមដែលជាកាសែតពីរភាសាក៏បានចុះផ្សាយពីព្រះរាជសារលិខិតអំពាវនាវរបស់ព្រះមហាក្សត្រឲ្យប្រជារាស្ត្ររបស់ព្រះអង្គចេញទៅបោះឆ្នោតនៅពេលខាងមុខនេះដែរប៉ុន្តែរឿងសំខាន់មួយទៀតរបស់កាសែតពីរភាសានេះបានចុះផ្សាយស្ដីអំពីអាជ្ញាធរកម្ពុជាកំពុងចាត់វិធានការតាមច្រកព្រំដែនដើម្បីទប់ស្កាត់ការនាំចូលសត្វនិងសាច់ជ្រូកដែលមានផ្ទុកបាក់តេរី
យើងនិយាយទៅអានកាសែតភ្នំពេញពោជាភាសាខ្មែរវិញកាសែតនេះក៏បានចុះផ្សាយពីព្រះរាជសារលិខិតអំពីនយោបាយរបស់ព្រះមហាក្សត្រនេះដែរប៉ុន្តែនៅលើក្របមុខនៃកាសែតនេះបានចុះផ្សាយថារាជរដ្ឋាភិបាលកម្ពុជាបានដំឡើងផ្កាយឲ្យមន្ត្រីយោធាមួយរយសាមសិបពីររូបទៀតក្នុងនោះមានការដំឡើងឋានៈជាឧត្តមសេនីយ៍ចំនួន82រូបទៅជាឧត្តមសេនីយ៍តូចចំនួន41នាក់និងជាឧត្តមសេនីយ៍ឯកចំនួន5នាក់ លោកប្រធានរឿងសេដ្ឋកិច្ចកសែតភ្នំពេញប៉ុបបានចុះផ្សាយពីទំហំពាណិជ្ជកម្មកម្ពុជាថាបានកើនឡើងដល់20%ក្រៅពីប្រធានរឿងនេះភ្នំពេញប៉ុបជាភាសាខ្មែរក៏បានចុះផ្សាយពីទស្សនៈរបស់អ្នកវិភាគសង្គមនៅក្នុងទំព័រទី2របស់ខ្លួនថាកម្ពុជាជាប្រទេសសម្បូរព្រៃឈើតែបែរជាធ្លាក់ខ្លួនឲ្យគេបង្រៀនពីការដាំឈើទៅវិញ ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បទយកា នៅឃុំរស្មីសាមគ្គីខេត្តកំពង់ស្ពឺលោកមេឃុំបានតម្រូវឲ្យប្រជាពលរដ្ឋដែលត្រូវរៀបការកូនចៅត្រូវសំបង្គុនជាមុនទើបគាត់អនុញ្ញាតច្បាប់ឲ្យនេះមិនមែនជាច្បាប់តែជាផែនការមួយដើម្បីជំរុញអនាម័យក្នុងការរស់នៅនៅសហគមន៍ពលរដ្ឋបានគ្រប់គ្រងយុទ្ធសាស្ត្រនេះអ្នកខ្លះបើទោះបីជាគ្មានលទ្ធភាពសំបង្គុនសុខចិត្តបងរំលោះប្រាក់ពីគេដើម្បីបានបង្គុនអនាម័យប្រើប្រាស់យើងស្ដាប់បទយកការរបស់អឹមណាវិន ដងមូលការគូនមូលជួយបាប់ការឲ្យមួយយើងមេឃុំគេដាក់កំណត់ឲ្យបើយើងការយើងចោះការគូនយើងអត់មានបកគុនគេអត់ទេបាប់ការឲ្យទេគាត់ជាប្រជាពលរដ្ឋម្នាក់ដែលទើបទៅសុំច្បាប់ពីមេឃុំរស្មីសាមគ្គីនៃស្រុកអូរ៉ាខេត្តកំពង់ស្ពឺដើម្បីរៀបការកូនគាត់នៅប្រមាណខែទៀតខាងមុខនេះដោយករណីពលរដ្ឋផ្សេងៗទៀតដែរបើពលរដ្ឋនៅមូលដ្ឋានចង់រៀបការកូនលុះត្រាតែគ្រួសារនោះមានបង្គុនអនាម័យប្រើប្រាស់សិនទើបលោកមេឃុំអនុញ្
มฉบับลูกมีคุมกาโกนกอดบานเพื่อบังคนอนามัยรุจิสัยตอนนั้นเบอร์อันรถไฟบัตรเบอร์ไฟไฟต้องเสียคอที่ไอ้ต้องยินมากยินไอ้คลาสจังเดลกิโมใช่ตอนโมมือคืนนี้เปลี่ยนนั่นนะต่อเมียนบกุลยังดูจ้าเราจะทรมีบกุลเต้าหน้าตัวเฟย์อัพจังมังบัตรจึงเล่นใจหลอกบกุลแต่เราไปแล้วยิงบัตรจึงจังตุ๊กยิงบูยิงไอ้ดะน้องน้องบกุลน้องม้อยิงนี้ตัวเชียงมุนไอ้เงินเอาดูอัดคาตีเลียนรับเดอร์ตัวเฟย์ยังก่อนเงียดแล้วเงียดได้อนามัยในโครงการรูนเอร์จีปัญหามุ่ยระบบสังคมกัมพูชีขวัญตึกสะอาดขวัญบังกุนอนามัยประประคือเจียวไว้ในปรดในจุดบดจูบการลุ่มบ่าจีวเพียบปรดไกลกรอบบานเฟื่อยปรดมันควักไฟปีปัญหาในกบันแต่มีการดอกคืนทางการขวัญอนามัยบานเฟื่อยปรดขัดบังทวิกาโดยมันดังคลุนแต่เลือกการปีบาจมือมวยจำนวนได้การเช่นปีกาขวานนามัยนี่โดยจิการริรู้ชิดาวนุจิคุมมวยได้ทลอบสมบูรณ์เลยนังปรอดมันเนี่ยมันเนี่ยมีใดท่อมท้มเหนือที่จุดนบดดาวล้อยปรอดในคุ้มดัชมัยสามกี้ไทยกำปองสปูนี้มันควอลควายปีกาสังซ่องมังกรปราปรานุเตเนี่ยใส่เนียงชื้นจีสมาชิกกรมประชาคุมได้ตัวตู้บรรทุกกาเงี้ยสตรีนังกม้าบ้านในเยธาประตูใบจิจุติศาสตร์ระบบโลกไม่คุ้มนำเราเอียนบังกลมนกาโกนได้เมื่อเติร์ดโดยจิกาบังคอมมุยยังนากระได้แต่ปรอดบ้านก้อมเต้าหนึ่งจุติศาสตร์นี่ชมเพียงที่มุ่งกับบ้านได้ยังชูปัญหาชราเดินทางกวาดทางเจกวาดมันกวาดมันจังเพื่อเต้ตำเลียนตำรอบบากวาดปีจีดงจิตากวาดเมาส์กวาดบักเชื่อหนังฟรีกวาดไม่ได้กับมุ่งกับบ้านเองนะไอ้มุ่งเดี๋ยวคือยังชอบทุกบ้านจังไงบ้านก่อนยีทางจังทั้งได้ทมทมบนปนาไหนแต่ควาเลยเนี่ยเนี่ยแล้วอ่อนกายกลับห้องจังนะตายยมยีอยู่ละกว่าห้าแต่เป็นยมบัดเจทายเหมือนเก่าส่วนทำมีมูลหายไอ้มีปัญหาในดาวตุลาอ่อนจังตีมุ้ยม้วนชกายได้เบียร์ม้วนในชกายม้วนมีแต่กายยังชกายหรือซีเมาให้ม้วนลดหมดจวนจางจวนแข็งแต่ยืนออกมาเตรียมตกหักลุ่นยืนเลี้ยงดอกสมัยส่วนทำมีปัญหาอ่อนจังต
ការជំនួយច្រើនជាទីបំផុតរឿងញាតិញាប់ក្នុងមហាអង្គការហៅថាជំនួយអាសន្នរោគចាស់ចាស់ពីដើមតែតាមការពិតមកពីកង្វះអនាម័យក្នុងជាងទីគុំរដ្ឋសម័យសាមគ្គីបានទទួលការចូលរួមពីដៃគូមួយចំនួនដើម្បីជំរុញការសាងសង់បង្គន់អនាម័យនេះដោយជាអង្គការជីវិតថ្លៃថ្នូរគ្រឹះស្ថានមីក្រូហេដ្ឋានវត្ថុមួយចំនួនដែលបានផ្តល់ប្រាក់កម្ចីសម្រាប់ពលរដ្ឋ យកទៅសាងសង់បង្គន់ប្រើប្រាស់គប់សមនិងគូនយោបាយរបស់លោកវិឃុំថាបើពលរដ្ឋមិនមានបង្គន់មិនអនុញ្ញាតច្បាប់ឲ្យការកូនផងនោះរយៈពេល2ឆ្នាំមកនេះពលរដ្ឋនៅទីជនបទមួយនេះបានយល់ដឹងពីសារៈសំខាន់ការប្រើប្រាស់បង្គន់ហើយនាំគ្នាសាងសង់បង្គន់ប្រើប្រាស់ច្រើនឡើងយល់ដឹងពីសារៈសំខាន់ក្នុងការមានបង្គន់បើទោះបីជាគ្មានប្រាក់គ្រប់គ្រាន់សម្រាប់សាងសង់បង្គន់ក៏ពលរដ្ឋនៅក្នុងឃុំរស្មីសាមគ្គីស្រុកអូរ៉ា
ຈັ່ງກະປະຊາພົນຮັດໄດ້ຄວັດໃນທີ່ນີ້ກໍຊ້າຖືການກໍກັບປຶ້ຍໃຕ້ເຄຣດິດໃຕ້ໃນຫມາຍໃຫ້ກໍລະບານມາເມືອງ 5 ហើយដល់ពេលគាត់យល់អញ្ចឹងគាត់ចាប់ដល់ធ្វើប្រគុនច្រើនអញ្ចឹងការរៀបរូបអាសនរូបហ្នឹងគឺកាត់បន្ថយដែរចាអសូវមានញឹកញាប់ពីមុនហ្នឹងដល់ពេលមុនហ្នឹងខ្ញុំច្រើនមែនតើតែថាឈឺញឹកញាប់ហើយឆ្ងាយទៀតពីយើងជំនាន់នេះទៅដល់មិនដល់សុខភាពបើថាទៅថាទៅទួត 30 គីឡូជាង 30 គីឡូចាហើយបើគាត់ទៅថាណា 40 គីឡូជាង 40 គីឡូ លោកពេជ្រចិន្តាជាបុគ្គលិកសម្របសម្រួលអង្គការជីវិតថ្លៃធ្នូប្រចាំនៅស្រុកអរ៉ាលោកកំពុងមើលការសាងសង់បង្គន់ប្រើប្រាស់របស់ពលរដ្ឋនៅក្នុងឃុំរស្មី បានហើយមានគុំអនុញ្ញាតទាំងបង្កើនអ្នកដល់ស្បាប់ការគុំមានគុំទៅសួរមុនគេដើមមានគុណណាម៉ៃនោះផ្ទះហ្នឹងបើអត់មានគុណណាម៉ៃទេគាត់និយាយបាប់ការគុំអត់ទេគាត់ឲ្យភ្ញៀវមកការគុំទៅវាខ្មាស់គេពេលយកទៅចាំមកការគុំគេចាំប្រើបាត់គុំហើយហើយដល់ពេលភ្ញៀវឥឡូវគេប្រគល់យុទ្ធទៅអញ្ចឹងតំណាងអនុញ្ញាតឲ្យភ្ញៀវទៅរកប្រៃហើយអញ្ចឹងបានមានគឺតាមទៀតមួយគឺ ប៉ុន្តែប្រកាសជាក្រុមមួយសាងសង់ប្រគុណអញ្ចឹងអាក្រុមនេះគឺក្រុមសាងសង់ប្រគុណអញ្ចឹងអាក្រុមនេះគឺក្រុមសាងសង់ប្រគុណហើយប្រគុនហ្នឹងយើងមានលក្ខខណ្ឌបំរុងបំរុងមានអំណាចមជ្ឈុំអំណាចកដាលតម្លៃរៀលរាំ 200 300យ៉ាងណាបៃរហាអញ្ចឹងប៉ុន្តែមានរោដល់ 500 ដែរមួយប្រគុនដែរបើប្រើតារោប្រើអីទាំងអស់ក្រុមអ្នកចូលរួមជំរុញការប្រើប្រាស់បង្គន់នៅឃុំរស្មី ស្រុកអរ៉ាខេត្តកំពង់ស្ពឺបានគាំទ្រយុទ្ធសាស្ត្ររបស់លោកមេឃុំនៅទីជនបទនេះបរិវត្តនឹងអ្នកពាក់ព័ន្ធនិយាយថាបើឃុំផ្សេងទៀតមានយុទ្ធសាស្ត្រថាបើបរិវត្តចង្ការកូនត្រូវមានបង្គន់នៅជនបទមានបង្គន់ហើយចង់យុទ្ធសាស្ត្រខ្មែរយើងផងហ្នឹងនៅតាមជនបទនេះគួរចាប់អារម្មណ៍នឹងបង្គន់ដូចមួយសុខភាពកូនដែលវាប្រៃច្រើនទៅវាអត់មានសុខភាពកែប៉ុណ្ណឹងការរំលោភឬក៏កែប៉ុណ្ណឹងសត្វពុកសត្វអីផ្សេ
ម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹក2:07 ដល់ 8:00 និង2:10 កន្លះដល់ 11:00ថ្ងៃរសៀល2:01 ដល់ 2:00និង2:04 កន្លះដល់ 5:00និងពេលយប់2:07 ដល់ 8:00ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកលោក
ពីនេះកម្មវិធីព័ត៌មានរយៈពេល2ម៉ោងរបស់វិទ្យុយើងបានឈានដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាពេលបន្តិចទៀតលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងហើយនឹងម៉ោង 8:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីជាភាសាខ្មែរដែលនឹងជម្រាបជូនលោកអ្នកនៅព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងជុំវិញពិភពលោករៀងរាល់1ម៉ោងម្ដងសូមអរគុណដល់សិហាដែលបានជួ